Nim ơi, Nim, Nim ơi. រឿងខ្មោចលងនៅភ្នំគិរីរម្យអេតោះពួកយើងនៅថ្ងៃអាទិត្យខាងមុខនេះខ្ញុំចង់បបួលអ្នកទាំងអស់គ្នាជិះម៉ូតូទៅបោះតង់លេងលេងមួយយប់នៅលើភ្នំគិរីរម្យតើអ្នកទាំងអស់គ្នាគិតមិនដែរបាទបងមានអីបងខ្ញុំគិតថាល្អតើបងព្រោះពួកយើងធ្វើការមួយអាទិត្យពេញដូចជា stress ដល់ហើយបងអើយអញ្ចឹងចាប់ដល់ថ្ងៃអាទិត្យចាំយើងជួបជុំគ្នានៅលើភ្នំគិរីរម្យណាបងដែរបើចឹកបែរចាំបងទៅជាមួយដែរព្រោះបងធ្វើការនៅទីក្រុងភ្នំពេញរាល់ថ្ងៃឮតែសំឡេងម៉ូតូឡាននិងឮតែសំឡេងធុងបាសអញ្ចឹងបងទៅតែដេកលេងជាមួយនឹងធម្មជាតិស្ដាប់សំឡេងទឹកហូរនិងស្ដាប់សំឡេងសត្វយំស្រូបយកខ្យល់អាកាសបរិសុទ្ធខ្លះដើម្បីគូក្បាលបងវាស្មុគស្មាញពេកបងវាស្គួតបើតែលេងនៅគិរីរម្យថ្ងៃអាទិត្យនេះមែនណាខ្ញុំសូមនិយាយទៅត្រង់ឲ្យចោះបើតែលេងសូមបងប្អូនយើងដាច់ខាតកុំយក speaker ឬក៏ធុងបាសយកទៅចាត់តម្លងគេអីពីព្រោះថាពួកយើងទៅកន្លែងធម្មជាតិគឺពួកយើងចង់បានភាពស្ងប់ស្ងាត់អញ្ចឹងគេទៅលេងដូចជាពួកយើងពួកគេក៏ចង់បានភាពស្ងប់ស្ងាត់ដូចជាយើងដែរបើចឹងមែនពួកបងសម្រេចគ្នាហើយទៅចាំដល់ថ្ងៃអាទិត្យហ្នឹងខ្ញុំនឹងផ្អាកធ្វើភ្លេងហើយទៅដើរលេងជាមួយនឹងពួកបងដែរចឹងដល់ថ្ងៃហ្នឹងខ្ញុំសុំទៅដែរបងហើយពួកយើងចាំធ្វើម្ហូបអាហារញ៉ាំជុំគ្នាឲ្យឆ្ងាញ់មាត់ម្ដងណាបងណោះអូបើចឹងមែនអត់អីទេចឹងចាំដល់ថ្ងៃហ្នឹងចាំយើងធ្វើម្ហូបឲ្យឆ្ងាញ់អាណាណៃហ្មងចាំខ្ញុំចំណាយលុយអស់1000រៀលខ្មែរទិញពណ៌តេប្រៃខ្មែរចុចជាមួយនឹងទ្រាំស្រួយចែកគ្នាហូបឲ្យឆ្ងាញ់ក្តារប្រហើមាត់ហ្មងអីឆុយមើលគេនិយាយឯងខំស្ដាប់ឡើងហេទឹកមាត់នឹកគិតថាបានរបស់ឆ្ងាញ់ហើយឬក៏ទៅទិញសាច់គោយកមកធ្វើម្ហូបឲ្យតាចុងក្រោយទិញពណ៌តេប្រៃស៊ីតែប៉ែមែនអញមិនបាអត់លុយផងហូបពណ៌តេប្រៃសិនទៅចាំពេលយើងមានលុយចាំយើងគិតទៀតមិនបងឲ្យប្រងឲ្យខ្ញុំលក់ដីទៅទិញសាច់គោស៊ីមែនលុះដល់ថ្ងៃអាទិត្យពួកគេក៏បានមកជួបជុំគ្នារួចជិះម៉ូតូបន្តដំណើរស្វែងរកកន្លែងបោះតង់នៅលើភ្នំគិរីរម្យឥឡូវយើងមកដល់គិរីរម្យហើយបងហើយតើបងចង់ទៅណាចង់ទៅសសរស្ដុកឬជាបំបុកទៅថ្មលយឬមិនដល់ជួយទៅចំការតែទឹកធ្លាក់ឆាយាហៅថាទឹកឆ្លិននិស័យស្នេហ៍តែខ្ញុំមិនចង់នៅទៅប៉ែតោះយើងទៅដេកបួកនេះតើពួកយើងប្រញាប់ឆាប់រៀបចំកន្លែងបោះតង់ទៅក្រៃលោមិចភ្លៀងតិចបានដេកត្រាំទឹកទាំងអស់គ្នាឡើយហើយអញ្ចឹងអ្នកទាំងអស់គ្នារៀបចំដំឡើងតង់ទៅទុកឲ្យខ្ញុំជាអ្នកដើររកអបង្កាត់ភ្លើងអ្នកណារៀបតង់ក៏រៀបទៅអ្នកណាចាំបានម្ហូបក៏ធ្វើម្ហូបទៅឆាប់បានញ៉ាំបាយរួចនៅពេលយប់ពួកយើងនឹងបាននិយាយគ្នាលេងបន្តិចមុននឹងចូលគេងខ្ញុំគិតថាកន្លែងនេះដូចជាគួរឲ្យខ្លាចមិនដឹងទេបងប្អូនយើងមិនបានជានាំគ្នាមកបោះតង់ដេកឆ្ងាយពីគេអីម្លេះមិនព្រមទៅបោះតង់ដេកនៅចិត្តគេទេលបលយកមកបោះតង់ដេកកន្លែងនេះឯងដូចជាខ្លាចចង់ងាប់ហើយអីជួយមកបោះតង់នៅក្នុងព្រៃខ្លាចខ្មោចវាមិនអីទេនៅកន្លែងនេះគ្មានមនុស្សទេយ៉ាងច្រើនណាស់កន្លែងនេះមានតែខ្មោចតាចុះលបលយកឯងកំពុងតែខ្លាចខ្មោចផងចេះមកនិយាយលេងសើចទៅកាត់តើបងមកហូបឆ្អិនហើយតោះរៀបចំញ៉ាំបាយជុំគ្នាព្រោះដូចជារៀងយប់ត្រូវដែរហើយញ៉ាំបាយរួចពួកយើងនឹងនិយាយគ្នាលេងបន្តិចហើយចាំយើងចូលគេង
និយាយរួចពួកគេក៏បានញ៉ាំអាហារជាមួយគ្នានៅពេលរាត្រីនិងនិយាយគ្នាលេងយ៉ាងសប្បាយរីករាយលុះដល់ពេលយប់ជ្រៅបន្តិចខណៈពេលដែលពួកគេកំពុងតែគេងលក់យ៉ាងសុខស្រួលស្រាប់តែរំពេចនោះមានរឿងចម្លែកមួយបានកាត់ឡើងទៅលើរដ្ឋា Oh no នេះមើលអើយនេះមើលអើយនេះ ហើយចូលវិធីនឹងបងហើយមានរឿងអីបានស្រែកដូចជាភ័យខ្លាំងណាស់ស្រែកដូចជាគេជួខ្មោចឡើងអញ្ចឹងស្រែកឡើងផ្អើលគេផ្អើលឯងអស់លេងហើយឪ មិនបងត្រូវខ្មោចសង្កត់ពីលើថប់ដង្ហើមនឹងដៃខ្យល់ហើយមិញហ្នឹងមិញមកឃើញច្បាស់ណាស់វាចូលមកពីលើសង្គ្រោះពីលើបងតែម្ដងអូយបងភ័យចង់ងាប់ហើយអត់កើតទេបងសុំចូលតង់នៅក្នុងជាមួយដែរអូយបងលែងហ៊ានដេញនៅលើរឿងម្នាក់ឯងទៀតហើយបងខ្លាចខ្មោចណាស់ ហាអានឹងហើយប្រាប់អត់ជឿខ្ញុំប្រាប់ថាទុកឲ្យខ្ញុំជាអ្នកដេកអង្រឹងអត់ជឿខ្ញុំទេឥឡូវមិនហើយបានរត់ទាំងយប់អញ្ចឹងហាអូយបងអើយនៅលើលោកនេះវាគ្មានខ្មោចទេខ្មោចវាមិនមានពេលមកលើងយើងផ្ដេសផ្ដាស់នោះទេខ្មោចគ្នាក៏ត្រូវការពេលវេលាសម្រាប់មើលកូនចៅវាដែរបងអើយ ជួយមើលបងនិយាយគ្នាត្រូវខ្មោចឡើងភ័យឡើងចង់ជ្រុះផ្លោកហើយហ្នឹងមកនិយាយលេងសើចទៅកើតបងឯងនេះ ខ្ញុំនិយាយមែនតាបងបើខ្ញុំកើតមកតាំងពីតូចរហូតមកដល់ធំប៉ុណ្ណឹងហើយខ្ញុំមិនដែលឃើញនឹងជួបខ្មោចបានម្ដងប៉ុណ្ណឹងដល់អញ្ចឹងខ្ញុំមិនជឿខ្ញុំគិតថាដោយសារអារម្មណ៍បងខ្លាចខ្លួនឯងជាដឹងបង មិនមែនទេបងមិញនេះខ្ញុំឃើញច្បាស់ណាស់ណាវាមកសង្កត់ខ្ញុំពិតមែនណា អូយកុំតែខ្វល់ច្រើនពេកតោះឥឡូវចិត្តភ្លឺហើយដាក់ដាំទឹកឆុងកាហ្វេផឹកឆុងមីហូបនិយាយគ្នាលេងចាំភ្លឺឡើងចាំយើងទៅមើលថ្ងៃរះទាំងអស់គ្នា លុះព្រឹកឡើងពួកគេបានញ៉ាំកាហ្វេជួបជុំគ្នារួចហើយមើលថ្ងៃរះជាមួយគ្នាលុះដល់ពេលល្ងាចពួកគេក៏បានធ្វើដំណើរត្រឡប់ទៅផ្ទះរបស់ពួកគេវិញរៀងៗខ្លួនបាត់អស់ទៅ